នេះបងប្អូនដើម cherry នៅផ្ទះបងខ្ញុំនឹងផ្លែច្រើនណាស់ធំធំតែមិនដឹងមួយថ្ងៃគេទុំ cherry កាលឆ្នាំមុនខ្ញុំទុំមកហ្នឹងនៅកម្ពស់ពាក់កណ្ដាលទេតែពេលឥឡូវបន្លាពោះធំស្លឹកច្រើនណាស់ឆ្នាំនេះស្លឹកច្រើនមកដល់ខ្ញុំមកខ្ញុំត្រៀមធ្វើអាជីជីគេតែស្មីសំយោគខ្ញុំស្រួចដែរតែឆ្នាំនេះឃើញស្លឹកច្រើនជាងឆ្នាំមុនហើយផ្លែច្រើនជាងឆ្នាំមុនមិនដឹងមកពីហ្នឹងផងឬក៏មិនហើយសល់ពងមាន់នេះខ្ញុំយកមកដាក់នេះពងមាន់បកពងមាន់អីហ្នឹងហើយបងខ្ញុំក៏ដាក់ដីជីបន្ថែមពីលើខ្ញុំមិនសាស្រួចតែទឹកស្មីសំយោគហ្នឹងស្រួចពីកន្លែងនេះលឿនេះមកឃើញបងប្អូនខ្មែរយើងក៏ធ្វើអឺអាកំអឺស្មីសំយោគហ្នឹងបងមួយគាត់ធ្វើស្រួយលើលហុង អត់លៀបលេតទេ អត់ទៀបលេតទេអាហ្នឹងចាំតិចទេបំប៉ាលាបចូលក្នុងលាបទាំងក្តៅអាហ្នឹងលាបទៅក្នុងទេទៅយកទុកសិនណាកូនអាចំមកហ្នឹងធំតែមិនដឹងថ្ងៃណាវាបានទុំស្រួយបាន3 4ដងហ្នឹងមិនឃើញផ្លែវាច្រើនហ្នឹងប៉ុន្តែមិនដឹងថាស្រួយប្រហែលដងគួរស្រួយប្រហែលដងច្រើនជាងឆ្នាំទៅឆ្នាំទៅវាលូតវាលូតទៅវាមានផ្លែតិចតែឆ្នាំនេះគឺវាលូតឲ្យមមជាងមុនស្លឹកឈើច្រើនជាងមុនហើយផ្លែបានច្រើនបាទ Body oil លោក ហឹមហឹម អានោះ body oil ចា អត់ទេអាហ្នឹងគឺ cream តា cream លាប body cream លាបមុខលាបអីបានតារបស់មនុស្សធំហ្នឹងកូនមិនមែនរបស់ខ្លួនទេនេះហើយនេះដើមក្តប៉មអាមួយនេះវាវាលូតឡើងប៉ុន្តែអត់ទាន់មានឃើញអីចម្លែកទៅឃើញទូកផ្លែដែរតែឃើញផ្លែមួយមួយប៉ុន្តែដូចមិនវាមិនដឹងវាមិនខ្ញុំស្រួចទឹករស្មីប្រយោគណាប៉ុន្តែដូចវាមិនសូវមិនវាក៏មកពីដើមមិនមកពីអានេះវាទូជាងអាដើម cherry ហ្នឹងអា cherry នោះវាលូតធំហើយអានេះវាទុំដាំឆ្នាំទៅអានោះដាំទី3ឆ្នាំឆ្នាំនេះចូលឆ្នាំទី3ហើយ3ទី4ហ្នឹងអានេះទុំដាំឆ្នាំទៅឆ្នាំបានមួយឆ្នាំហើយខាងនេះសួនបន្លែខ្ញុំធ្វើពីរដងពីរដងតែកដងទី1ហ្នឹងខ្ញុំធ្វើខែត្រជាក់ជាក់តិចកកតិចកកតិចកកវាអត់ដើមអត់ឡើងពណ៌តែពេលឆ្នាំដល់ពេលក្រោយមកខែក្តៅក្តៅខ្ញុំធ្វើអានេះមួយទៀតឡើងពណ៌ក្រហមល្អអានេះខ្ញុំប្រើអស់ខ្លះហើយខ្ញុំចាក់ទឹកលាយថែមតែពណ៌ក្រហមល្អអត់បានធ្វើមួយទៀតតែនេះចាំធ្វើមួយទៀតធ្វើដាក់នេះអាមួយនេះហើយមួយនេះទឹកចិញ្ចឹមត្រីមកតមានពេលបានធ្វើអានេះមួយហើយនោះមួយទឹកខ្ញុំចិញ្ចឹមត្រីក្រឹមពេលលាងលាងប្រពន្ធខ្ញុំលាងអាអីគេអាអាងវាហ្នឹងទៅខ្ញុំយកមកដាក់ចំទុកស្រួចទៅណាំបានពីរបីធុងដែរហើយចាក់ចូលនេះខ្លះហើយនេះសួនបងខ្ញុំខែក្តៅគាត់ដាំពេញប៉ោះដាំបន្លែនេះបន្លែនោះតិចតួចមិនដឹងបន្លែអីខ្លះគាត់ដាំនេះខាងដាំអាខាងក្រោយនេះគាត់ដាំព្រះចំពីឡើងនៅដាំរះដាំរះហើយនេះទាំងដើមឯខ្លះហើយអានោះអានេះស្លឹកកញ្ឆាយនេះស្លឹកកញ្ឆាយអានេះស្មៅអានេះស្លឹកកញ្ឆាយគេគេហៅមកទីទៀតហ្នឹងបានច្រើនដុះដុះច្រើនជាងកន្លែងនេះកន្លែងនេះឃើញស្លឹកកញ្ឆាយតែវានៅទូទូទៅទៀតវាបានច្រើនបានច្រើនយកឆាទៅលឆាវៀតណាមទៀតហើយជីកន្លែងកន្លែងនេះដីជីក្រហមទីទៀតដីជីក្រហមជីក្រហមវាដុះតែឆ្នាំនេះក៏បងប្អូនមានឃើញនេះដើមវាលូតមកទីទូហ្នឹងតន់តន់มันជីវាឡើងធំជីក្រហមអានេះធំមន់បកទុំធ្វើធំមន់អរគុណអរគុណច្រើនអ្នកនរគ្នាហើយ ប៉ាប៉ា អរគុណអ្នកទាំងអស់គ្នាបានជួយគ្រប់គ្រងហើយនេះការចំក់ខ្ញុំនេះ តែឥឡូវនេះគឺ ជិះកង់4ឆ្នាំហ៊ានជិះកង់បាទ អាចជាមនុស្សស្អាតណា ជិះហ៊ានជិះកង់ទីទៀតទៅនៅខ្មែរអរគុណច្រើន bye bye ដល់អ្នកគ្នាដែលជួយគ្រប់គ្រងអរគុណ។